861យើងទី1កូនជ្រូកហ៊ានស៊ីស៊ីល្អហើយវាអត់ហៀកហើយស៊ីទៅស៊ីយូតិចទៅស្បែកវាភ្លឺឡើងចេញសាច់តិកឡើងម៉ាងម៉ាងភ្លឺឬកញ្ចក់ហ្នឹងវាផ្លេកហើយមានគុណភាពល្អចាប់ធំ